អ្វីគ្រប់យ៉ាងនៅក្នុងជីវិតដែលខ្ញុំឲ្យតម្លៃបំផុតសម្រាប់ជីវិតរបស់ខ្ញុំវាអត់មានប្រយោជន៍អ្វីទាំងអស់ Because at the end of my life ពីព្រោះចុងបញ្ចប់នៃជីវិតរបស់ខ្ញុំ I'm going to hell ខ្ញុំនឹងត្រូវធ្លាក់ទៅនរក Hello, my name is Lawrence Hambleton. ជំរាបសួរខ្ញុំឈ្មោះ Lawrence Hamilton I'm currently going on to my second year at the Masters University. ខ្ញុំកំពុងតែចូលទៅសិក្សាបន្តនៅឆ្នាំទី 2 នៅសាកលវិទ្យាល័យ Master Studying the biblical languages. ខ្ញុំកំពុងតែសិក្សាភាសានៃព្រះគម្ពីរ I'm sharing with you today my testimony នៅថ្ងៃនេះខ្ញុំចង់ចែកចាយជាមួយនឹងអ្នកទាំងអស់គ្នានៅទីបន្ទាល់នៃជីវិតរបស់ខ្ញុំ of how Christ saved me. អំពីរបៀបដែលព្រះយេស៊ូវគ្រីស្ទបានសង្គ្រោះខ្ញុំ I was not born into a Christian home. ខ្ញុំមិនបានធំធាត់ឡើងនៅក្នុងក្រុមគ្រួសារគ្រីស្ទានទេ My father was a drug dealer and a drug user, ឪពុករបស់ខ្ញុំគឺជាអ្នកជួញដូរគ្រឿងញៀនហើយក៏ជាអ្នកប្រើប្រាស់គ្រឿងញៀន and my mom was a partier and a drinker. ហើយម្ដាយរបស់ខ្ញុំភាគច្រើនគាត់ចូលចិត្តផឹកដើរផឹកស៊ីជប់លៀងជាមួយនឹងមិត្តភ័ក្តិ As I grew up, those were the influences I was surrounded by. ហើយនៅពេលដែលខ្ញុំធំធាត់ឡើងនឹងគឺជាសង្គមគ្រួសារដែលខ្ញុំរស់នៅជាមួយ And throughout life, except for God's grace, I would have went into the same way. ខ្ញុំជឿថាបើសិនជាគ្មានព្រះគុណរបស់ព្រះនៅក្នុងជីវិតរបស់ខ្ញុំទេប្រហែលជាជីវិតរបស់ខ្ញុំនឹងដូចជាឪពុកម្ដាយរបស់ខ្ញុំដែរ But when I was 7 years old, តែនៅពេលដែលខ្ញុំអាយុ7ឆ្នាំ my mom met my stepfather, ម្ដាយរបស់ខ្ញុំបានជួបជាមួយនឹងឪពុកចុងរបស់ខ្ញុំ who was in the United States military. ដែលគាត់ជាទាហាននៅសហរដ្ឋអាមេរិក And so we were taken out of the bad place we were at. យើងត្រូវបានរួចចេញពីគ្រួសារមួយដែលពោរពេញដោយបញ្ហា We moved away from California to Rhode Island, បាទយើងចាប់ផ្ដើមចាក់ចេញរស់នៅឈប់រស់នៅ California យើងទៅរស់នៅកោះ Ireland and eventually to Germany, ហើយរហូតដល់យើងបានធ្វើដំណើរទៅរស់នៅប្រទេសអាល្លឺម៉ង់ which at that point the Lord really began to start working in my life. ហើយពីពេលនោះឯងដែលព្រះចាប់ផ្ដើមធ្វើការនៅក្នុងជីវិតរបស់ខ្ញុំ I was searching for an identity. ខ្ញុំចាប់ផ្ដើមស្វែងរកអំពីខ្លួនរបស់ខ្ញុំ I was searching for it in academics, ខ្ញុំស្វែងរកតាមរយៈការខំប្រឹងប្រែងសិក្សា in boxing, តាមរយៈការហាត់បណ្ដាល in working out, ហើយព្យាយាមធ្វើហាត់លំហាត់ប្រាណដើម្បីមានសាច់ដុំ and things like that started to become my life. ហើយអ្វីទាំងអស់នោះគឺជាអ្វីដែលខ្ញុំគិតថាសំខាន់បំផុតសម្រាប់ជីវិតរបស់ខ្ញុំ Until one day, រហូតដល់ថ្ងៃមួយ a video on YouTube by a man named Paul Washer វីដេអូរបស់លោកគ្រូចែកចាយម្នាក់ដែលគាត់ឈ្មោះថាលោកគ្រូ Paul Washer. It was a sermon titled What is the Gospel? ហើយក្នុងកន្លែងអ្វីដែលគាត់ចែកចាយហ្នឹងគាត់និយាយពីថាតើដំណឹងល្អគឺជាអ្វី And the Bible verse theme inside in the sermon ហើយអត្ថបទគម្ពីរដែលគាត់បានលើកយកមកអធិប្បាយនៅពេលនោះ was Romans 3:23, គឺនៅក្នុងអត្ថបទគម្ពីរព្រះគម្ពីររ៉ូម 3:23 which says, "For all have sinned and fall short of the glory." ដែលមានបន្ទូលថាមនុស្សគ្រប់គ្នាបានប្រព្រឹត្តអំពើបាបឲ្យខ្វះមិនដល់សេរីល្អនៃព្រះ And after hearing this sermon, ហើយបន្ទាប់ពីស្ដាប់ការចែកចាយនោះរួចហើយ I slowly started to begin to realize បាទខ្ញុំចាប់ផ្ដើមមើលឃើញថា that all these things I was putting my identity in did not matter. អ្វីគ្រប់យ៉ាងនៅក្នុងជីវិតដែលខ្ញុំឲ្យតម្លៃបំផុតសម្រាប់ជីវិតរបស់ខ្ញុំវាអត់មានប្រយោជន៍អ្វីទាំងអស់ Because at the end of my life, ពីព្រោះចុងបញ្ចប់នៃជីវិតរបស់ខ្ញុំ I'm going to hell. ខ្ញុំនឹងត្រូវធ្លាក់ទៅនរក For I am one of those who've sinned ពី against. ព្រោះខ្ញុំគឺជាមនុស្សម្នាក់ដែលបានប្រព្រឹត្តអំពើបាបយ៉ាងធ្ងន់ទាស់ប្រឆាំងនឹងព្រះ And this put me in a great fearful state. ហើយវាចាប់ផ្ដើមឲ្យខ្ញុំមានការភ័យខ្លាចនៅក្នុងជីវិត I started to begin to read the Bible to find the answer. ខ្ញុំចាប់ផ្ដើមសិក្សាអានស្វែងយល់នៅក្នុងព្រះគម្ពីរដើម្បីស្វែងរកចម្លើយ of how I can escape this punishment. តើខ្ញុំធ្វើយ៉ាងម៉េចដើម្បីឲ្យគេចផុតពីការដាក់ទោសមួយនេះ And soon I came to the Gospel of John. ហើយពេលនោះដែរខ្ញុំបានចូលទៅអានអត្ថបទក្នុងព្រះគម្ពីរដំណឹងល្អរបស់យ៉ូហាន And as I read, I came across John 3:16, ហើយនៅពេលដែលខ្ញុំអាននៅក្នុងអត្ថបទគម្ពីរយ៉ូហាន 3:16 which says, "For God so loved the world that he gave his only begotten Son, whosoever believeth in him should not perish but have everlasting life." ដែលនៅក្នុងអត្ថបទគម្ពីរនោះបានចែងថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយមកដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយតែទ្រង់ប្រទានឲ្យមានជីវិតអស់កលជានិច្ចវិញ
And with this in mind, ហើយពេលនៅពេលដែលខ្ញុំបានអានអត្ថបទគម្ពីរនោះហើយ I continued to read the Gospel of John. ខ្ញុំបន្តអានអត្ថបទដំណឹងល្អនៃព្រះគម្ពីរយ៉ូហាន And as I went through it more, ហើយនៅពេលដែលខ្ញុំអានស្វែងយល់បន្ថែមទៀត I saw that Jesus left heaven. ខ្ញុំបានមើលឃើញថាព្រះយេស៊ូវគ្រីស្ទបានយាងពីឋានសួគ៌មក He came to earth. មកកាន់ផែនដីនេះ He lived the life that we could not live. ព្រះអង្គរស់នៅក្នុងជីវិតមួយដែលយើងមិនអាចរស់នៅបាន And he died the death that we deserved. ព្រះអង្គសុគតជំនួសបាបដែលយើងស័ក្តិសមនឹងទទួល And then he was raised on the third day, ហើយនៅថ្ងៃទី3ព្រះអង្គបានមានប្រជញ្ញរស់ឡើងវិញ affirming that it was finished. ជាការបញ្ជាក់ថាអ្វីគ្រប់យ៉ាងត្រូវបានរួចរាល់ហើយ The debt was paid, ការស្លាប់ត្រូវបានបង់ថ្លៃ and all those who now put their faith in him are saved. ហើយអស់អ្នកណាដែលព្រមទទួលជឿលើព្រះយេស៊ូវនោះនឹងទទួលបានការសង្គ្រោះ This changed my life. ហើយនោះគឺជាអ្វីដែលនាំឲ្យមានការផ្លាស់ប្រែក្នុងជីវិតរបស់ខ្ញុំ The fear that I had of judgment was gone. សេចក្តីភ័យខ្លាចនៃការជំនុំជម្រះដោយសារបាបដែលខ្ញុំបានប្រព្រឹត្តនោះត្រូវបានរលាយហើយ And I put my faith in him. ហើយខ្ញុំដាក់សេចក្តីជំនឿរបស់ខ្ញុំទៅលើព្រះយេស៊ូវគ្រីស្ទ Everything in my life changed. អ្វីគ្រប់យ៉ាងនៅក្នុងជីវិតរបស់ខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរ Relationships with my friends, my parents, ទំនាក់ទំនងជាមួយមិត្តភ័ក្តិជាមួយនឹងឪពុកម្ដាយ with my boxing instructor, with my school teachers. បាទជាមួយនឹងគ្រូនៅសាលារបស់ខ្ញុំជាមួយកន្លែងបណ្ដាលដែលខ្ញុំហាត់ What matters now was not these things. អ្វីដែលសំខាន់នៅលើក្នុងជីវិតរបស់ខ្ញុំមិនមែនអ្វីទាំងអស់នោះទេ It was living my life for the God that saved me. បាទគឺរស់នៅជីវិតមួយសម្រាប់ព្រះដែលបានសង្គ្រោះខ្ញុំ And as I continued to read, ហើយនៅពេលដែលខ្ញុំបន្តអាននៅក្នុងព្រះបន្ទូល more and more I've seen that the Bible commands us to go share this ហើយ gospel. ខ្ញុំមើលឃើញថាព្រះបន្ទូលរបស់ព្រះឲ្យបត់បញ្ជាដល់យើងឲ្យយើងចេញទៅហើយបន្តប្រកាសដំណឹងល្អនេះទៅកាន់អ្នកដទៃទៀត And so as I continue to finish my studies, ហើយដែលខ្ញុំបន្តការសិក្សាដើម្បីបញ្ចប់ការសិក្សារបស់ខ្ញុំ I hope to be a missionary, ខ្ញុំសង្ឃឹមថាខ្ញុំនឹងក្លាយជាបេសកជន to go share ដែល to ខ្ញុំ seize នឹង the world, ចេញទៅនឹងប្រកាសដំណឹងល្អ the glorious gospel that saved me. សេរីល្អនៃដំណឹងល្អដែលបានសង្គ្រោះខ្ញុំ Because God not only saves, ពីព្រោះព្រះអង្គមិនមែនគ្រាន់តែសង្គ្រោះនោះទេ he sanctifies, តែព្រះអង្គនឹងបន្សុទ្ធ and he changes your heart. ហើយព្រះអង្គនឹងផ្លាស់ប្រែដួងចិត្តរបស់អ្នករាល់គ្នា And I'm a testimony of someone that he. ហើយខ្ញុំគឺជាទីបន្ទាល់នៃជីវិតដែលព្រះបានធ្វើការនៅក្នុងជីវិតរបស់ខ្ញុំ Thank you. សូមព្រះប្រទានពរអរគុណ